សួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះបាទមកកំពង់ស្ពឺបាទក៏បានមកថតត្រាក់ទ័រចន្ទឌីឲ្យបងប្អូនបានមើលបាទទស្សនាបាទតាក់ទងជាមួយនឹងត្រាក់ទ័រចន្ទឌី model 6B បងប្អូនអញ្ចឹងនៅទីនេះមានច្រើនគ្រឿងមែនតើដែលយើងរៀបចំ PDI ដើម្បីបកគលជូនភ្ញៀវបាទអញ្ចឹងត្រាក់ទ័រ model ចន្ទឌីបាទត្រាក់ទ័រចន្ទឌី model 6B នេះគឺមានកម្លាំងសេះ120សេះបងប្អូនចឹង120សេះចឹងគេដាក់នឹងមកបងប្អូនបាទនេះ 6B បាទ120សេះបាទកម្លាំង120សេះបាទអញ្ចឹងមានច្រើនគ្រឿងបងប្អូនអញ្ចឹងនេះគ្រាន់តែជាការថតដើម្បីឲ្យបងប្អូនបានទស្សនាកំសាន្តលេងបាទតទៅជាមួយនឹងរូបរាងរបស់ត្រាក់ទ័រចន្ទឌី model 6B នេះបាទកម្លាំង120សេះនេះបាទមានច្រើនគ្រឿងបាទបងប្អូនអាចមើលរូបរាងត្រាក់ទ័រចន្ទឌីបានបងប្អូនបាទមានច្រើនគ្រឿងមែនតើបាទប៉ងមុខបាទប៉ងក្រោយបាទបងប្អូនបាទដើរមកជុំឲ្យបងប្អូនបានទស្សនាតែម្ដងបាទវាមានច្រើនគ្រឿងពីបងប្អូនមិនដឹងថាថតមួយណាបាទមិនដឹងថាថតមួយណាទុកមួយណាបងប្អូនណាថតឲ្យបងប្អូនមើលអញ្ចឹងតែម្ដងទៅបាទឲ្យបានឃើញច្រើនគ្រឿងផងដែរបាទបាទត្រាក់ទ័រចន្ទឌីបងប្អូននេះធុងប្រេងរបស់ត្រាក់ទ័រចន្ទឌីបាទកម្លាំង120សេះបាទដែលជា model 6B បាទអានេះយើងប្រើជាមួយនឹង common rail បងប្អូននេះ common rail បាទ common rail បាទ common rail បងប្អូនបើពួក5E អានឹងយើងអត់ប្រើ common rail ណាបងប្អូនបាទអញ្ចឹងអានេះគឺប្រើ common rail គឺប្រើប្រព័ន្ធភ្លើងសម្រាប់ការបញ្ជាបាញ់ប្រេងបាទបើ 5E យើងប្រើធម្មតាបាទប្រើ mechanic អានេះយើងប្រើប្រព័ន្ធភ្លើងដើម្បីបញ្ជាបាញ់ប្រេងបាទអញ្ចឹងអានេះគឺបងប្អូនភាគច្រើនគឺពពួក 6B នេះគឺយើងបំពាក់ម៉ូដុំទម្ងន់ពីខាងមុខតែម្ដងបាទពួកភាគច្រើនអានេះយើងលក់ទៅតាមក្រុមហ៊ុនធំណាបាទដែលគេភាគច្រើនគឺគេយកទៅព្យួរបាទភាគច្រើនគឺអត់រុញទេអញ្ចឹងចំពោះដុំទម្ងន់នេះគឺយើងបំពាក់ដើម្បីបង្កើនទម្ងន់ត្រាក់ទ័រនៅផ្នែកខាងមុខបាទដើម្បីឲ្យត្រាក់ទ័រនឹងខ្លាំងបាទបងប្អូនអាចទស្សនាមើលបានបងប្អូនបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទតែចង់ថតឲ្យបងប្អូនមើលបានឃើញបាទនៅខាងក្រោយនេះទៀតដូចជាអត់មានអីត្រូវនិយាយបន្ថែមទេបើសិនជាបងប្អូនចង់ដឹងព័ត៌មានទាក់ទងមួយត្រាក់ទ័រចន្ទឌីបាទចង់ដឹងពីកម្លាំងសេះបាទបងប្អូនអាចខមមិនខាងក្រោមវីដេអូបានបងប្អូនបាទអរគុណបងប្អូនអរគុណ